ក្តៅក្តៅដោយសារតែអូមីក្រុងវាយលុកច្រើនពេកក្រសួងអប់រំប្រកាសបន្តចេញវិធានការទៅតាមសាលារៀនទាំងអស់នៅភ្នំពេញក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីណែនាំស្តីពីការពង្រឹងសវត្ថិភាពសុខភាពនៅតាមគ្រឹះស្ថានសិក្សានិងឯកជននៅរាជធានីភ្នំពេញនេះបានតាមសេចក្តីណែនាំដែលបណ្ដាញសង្គមទទួលបាននៅថ្ងៃទី15ខែមករាឆ្នាំ2022សេចក្តីណែនាំបានឲ្យដឹងថាដើម្បីចូលរួមទៅស្កាត់ការរាតត្បាតមី ស្រីណែនាំបានឲ្យដឹងថាដើម្បីចូលរួមទៅស្កាត់ការរាតត្បាតយ៉ាងឆាប់រហ័សនៃមេរោគបំលែងថ្មីប្រភេទ Delta ឬ Omicron នៅក្នុងគ្រឹះស្ថានសាធារណៈនិងឯកជនក្រសួងសូមធ្វើសេចក្តីណែនាំដល់មន្ទីរអប់រំយុវជននិងកីឡារាជធានីភ្នំពេញការិយាល័យអប់រំយុវជននិងកីឡានៃរដ្ឋបាលខណ្ឌនិងគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជននៅចំណុចមួយចំនួនដូចខាងក្រោម 1. ពង្រឹងការអនុវត្តវិធានការសុខាភិបាលការពាក់ម៉ាស់ការពារឲ្យបានខ្ជាប់ខ្ជួននិងរក្សាគម្លាតសុវត្ថិភាពឲ្យបានម៉ឺងម៉ាត់ 2. ត្រួតពិនិត្យសុខភាពនិងអាការៈរបស់គ្រូបង្រៀនឬបុគ្គលិកអប់រំនិងសិស្សានុសិស្សឲ្យបានជាប្រចាំក្នុងករណីមានកម្ដៅលើសពី 37.5 អង្សាសេឬមានរោគសញ្ញាដូចជាក្អកហៀរសំបោរឈឺបំពង់កពិបាកដកដង្ហើមត្រូវណែនាំឲ្យទៅ រកសេវាសុខាភិបាលសមស្របនឹងអនុញ្ញាតឲ្យឈប់សម្រាករហូតបានធូរស្រាលសុខភាពជាប្រក្តីទើបត្រឡប់មកបំពេញភារកិច្ចនិងបន្តការសិក្សាដោយផ្ទាល់នៅគ្រឹះស្ថានសិក្សាវិញ 3. អនុវត្តការបង្រៀននិងរៀនតាមបណ្ដោះសិស្សមិនលើសពី20នាក់និងឆ្លាស់វេនចំពោះគ្រឹះស្ថានសិក្សាដែលមានចំណុះសិស្សច្រើន រួមជាមួយនឹងការបង្រៀនតាមអនឡាញទទួលបានសេចក្តីណែនាំនេះមន្ត្រីអប់រំយុវជននិងកីឡារាជធានីភ្នំពេញត្រូវផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់គ្រប់វិទ្យាល័យអប់រំយុវជននិងកីឡានៃរដ្ឋបាលខណ្ឌនិងគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនដើម្បីចូលរួមអនុវត្តឲ្យមានប្រសិទ្ធភាពចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា